នេះគឺជា Oppo X2021 កំពូលទូរស័ព្ទដៃដែលអាចហែកអេក្រង់ទៅខាងបានដើម្បីបន្ថែមទំហំបាទពិតជាទំនើបស៊ីវិល័យនិងទាក់ទាញបំផុតហើយវាទៅបតែចេញហុយហុយក្តៅក្តៅជាមួយនឹងលក្ខណៈសម្បត្តិហ្នឹងគឺថាពិសេសប្លែកខុសគេតែម្ដងសូមអនុញ្ញាតគោរពជំរាបសួរបងប្អូនទាំងអស់គ្នាពិសេសអ្នកដែលតែងតែតាមដានគាំទ្រនៅព័ត៌មានបច្ចេកវិទ្យាជួបជាមួយនឹងខ្ញុំបាទវិនលីវ៉ាន់សាជាថ្មីហើយព័ត៌មានយើងថ្ងៃនេះគឺ special មែនទែនគឺយើងទៅមើលអំពីលក្ខណៈសម្បត្តិនៃកំពូលទូរស័ព្ទដៃដ៏ចម្លែកប្លែកខុសគេរបស់ក្រុមហ៊ុន Oppo គឺជា Oppo X2021 ដែលមានសមត្ថភាពអាចហែកអេក្រង់ទៅខាងបានដើម្បីបន្ថែមទំហំគឺវាប្លែកពីគេទាំងឡាយទាំងពួងតែម្ដងមុននឹងចូលដល់វីដេអូបង្ហាញអំពី spec ក៏ដូចជាលក្ខណៈសម្បត្តិនិងរូបរាងរបស់វាសូមបងប្អូនដែលមកថ្មីកុំភ្លេចចុច like ចុច subscribe ចុច share និងដាក់សញ្ញាកណ្ដឹងឲ្យខ្ញុំអ្នកមួយម្នាក់មួយផងឆ្នាំនេះគឺ2020ជិតចូល2021ទៅហើយអញ្ចឹងបច្ចេកវិទ្យា smartphone គឺទំនើបមែនទែនមានតាំងពីទូរស័ព្ទដៃដែលអាចបត់អេក្រង់បានបាទដូចជា Galaxy Z Fold Galaxy Z Flip បាទ Huawei Mate X ហើយមានទូរស័ព្ទដៃដែលអាចបង្វិលអេក្រង់បានគឺជា LG Wing បាទទូរស័ព្ទដៃបង្វិលអេក្រង់ដូចស្លាបបានប៉ុន្តែ Oppo គឺធ្វើកាន់តែចម្លែកប្លែកអារម្មណ៍ទៀតហើយបាទវាមិនដែលមានទូរស័ព្ទឯណាដែលអាចហែកអេក្រង់ទៅខាងបានដើម្បីបន្ថែមទំហំបាទនេះគឺជាសមិទ្ធផលចំនួនថ្មីរបស់ Oppo ផលិតនៅ smartphone ដែលកាត់ជាមួយ tablet អាចហែកអេក្រង់ទៅខាងបានដើម្បីបន្ថែមទំហំមើលបាទអញ្ចឹងគឺវាពិសេសជាងអេក្រង់បត់ពិសេសជាង LG Wing ឯទៅទៀតការពីវេលាយប់មិញនេះថ្ងៃទី17ខែវិច្ឆិកា Oppo មាន event មួយគេហៅថា Oppo InnoDay 2020បានអញ្ចឹង Oppo បានប្រកាសបញ្ចេញនៅសមិទ្ធផលចំនួនថ្មីគឺទូរស័ព្ទចំនួន2 model និង Venta វៃឆ្លាតចំនួនថ្មីដែលមានឈ្មោះថា AR Glass បានអញ្ចឹងយើងនិយាយអំពីលក្ខណៈសម្បត្តិនៃទូរស័ព្ទដៃដ៏ចម្លែករបស់ក្រុមហ៊ុន Oppo នេះសិនបាទហើយទូរស័ព្ទដៃនេះគឺមានឈ្មោះថា Oppo X2021វាគឺមានលក្ខណៈសម្បត្តិមហាប្លែកមហាលោតផ្លោះមែនទែនដោយសារតែអេក្រង់របស់វានឹងតូចហើយយើងចង់ទស្សនាវីដេអូធំយើងអាចធ្វើការហែកពង្រីកឬមួយក៏ទាញពង្រីកអេក្រង់នឹងបាទដោយប្រើប៊ូតុងសម្រាប់ចុចនឹងអញ្ចឹងរូបរាងរបស់វានឹងហែកមកខាងហើយធំជាងមុនបាទអញ្ចឹងគឺវាពិតជាប្លែកចម្លែកអារម្មណ៍មែនទែនយើងមិនដែលឃើញទេសម្រាប់សមិទ្ធផលបែបនេះតាំងពីមុនមកយើងធ្លាប់ឃើញតែអេក្រង់ហែកគឺរបស់ Samsung ដែលលក្ខណៈសម្បត្តិដូចសភើអញ្ចឹងយើងមើលពីក្រៅតូចចង់បានធំគឺហែកពីក្នុងប៉ុន្តែសម្រាប់ទូរស័ព្ទដៃនេះយើងមើលនៅលើអេក្រង់ដដែលចង់បានធំគឺគ្រាន់តែចុចប៊ូតុងនោះវានឹងហែកអេក្រង់មកខាងដោយស្វ័យប្រវត្តិយើងនឹងបានទស្សនាជាប្រភេទ tablet បាទអញ្ចឹងវាពិតជាអស្ចារ្យមហាអស្ចារ្យមែនទែនយើងមើលតែក្នុងរូបនេះទៅបាទគឺលយមែនទែនបាទនេះជាវីដេអូដែលគេ unbox មួយចំនួនឥឡូវយើងទៅមើលអំពីលក្ខណៈសម្បត្តិនៃកំពូលទូរស័ព្ទដៃនេះថាវាមានលក្ខណៈសម្បត្តិល្អយ៉ាងណាបាទមើលទៅអូបាទកប់ស្រីមែនទែនបាទOh my god បាទអត់ដាច់ធ្លាប់ឃើញទេបាទអេក្រង់តូចជាមួយ 6.4 អ៊ីងបាទនៅលើអេក្រង់ធម្មតាប៉ុន្តែយើងចង់បានទំហំធំគឺយើងចុចពង្រួមដល់ទៅ 6.7 អ៊ីងអញ្ចឹងវាលោតបាន 0.3 អ៊ីងបាទពិតជាលយកប់សេរីមែនទែនបងប្អូនអើយហើយចំពោះអេក្រង់ខាងក្រៅរបស់វានឹងគឺធំជាង Z Fold 2របស់ Samsung បាទប៉ុន្តែដល់ពេលលាតទៅគឺវាតូចជាង Z Fold បន្តិចបាទអញ្ចឹងគឺវាទំនើបជាង Z Fold ទៅទៀតយើងគ្រាន់តែប្រើ sensor សម្រាប់ចុចបញ្ជាថាច់នៅខាងវានឹងអាចធ្វើការពង្រួមពង្រីកអេក្រង់បានបាទពិតជាមហាអស្ចារ្យមែនទែនបាទមើលតែម្ទាស់ហូតរបស់វាអូយ my god គេធ្វើមិនខ្មិចបងប្អូនណោះឆ្ងល់ហ៎ថាមិនខ្មិចបានគេអាចហែកអេក្រង់បានបាទតាមខ្ញុំគិតប្រហែលជាអេក្រង់របស់វានេះជាប្រភេទអេក្រង់យឺតទើបវាអាចហែកបានឬមួយក៏វាជាប្រើម៉ូទ័រសម្រាប់បន្ថែមអេក្រង់វាដូចជាបំពាក់ជាមួយអេក្រង់មួយកំណាត់ទៀតប៉ុន្តែគេបង្កប់បដឲ្យយើងដឹងណាបងប្អូននៅពេលដែលគេចុចម្ទាស់ហ្នឹងទៅអេក្រង់មួយកំណាត់ទៀតវានឹងលៀនអហ្នឹងបងប្អូនគេដាក់ពីក្រោមបាទអេក្រង់មួយទៀតគឺគេដាក់ពីក្រោមអាអេក្រង់ហ្នឹងបាទអញ្ចឹងហើយនៅពេលដែលចុចម្ទាស់វាហូតអេក្រង់ឲ្យផុតអខ្ញុំដឹងហើយបងប្អូនបាទគឺគេដាក់ពីក្រោមបាទដាក់អេក្រង់មួយកំណាត់ទៀតពីក្រោមនៅចំហៀងនៅពេលដែលចុចម្ទាស់ទៅអាអេក្រង់មកកំណាត់ខ្លីហ្នឹងវាលាតបន្ថែមទៅវាមានថាវាតអេក្រង់គ្នាអូអញ្ចឹងបងប្អូនទាំងអស់គ្នាយល់ហើយយល់ហើយបាទនេះជាសមិទ្ធផលដ៏មហាលូតផ្លោះមហាអស្ចារ្យមែនទែនបាទខ្នងខាងក្រោយរបស់វាស្រាប់តែកញ្ចក់ខ្នងក៏ដែរ Galaxy ទាំងអស់បាទគឺចាញ់ចាំងមែនទែនបាទហើយមាន2កំណាត់បាទរឿងរបស់វាគឺក្រាស់មែនទែនបាទក្រាស់មែនទែនគឺក្រាស់មែនទែនក្រាស់អញ្ចឹងហើយទៅវាអាចធ្វើការបំពាក់អេក្រង់2ជាន់បានមិនទើសគ្នាបាទអូ my god លោកព្រះហើយបាទពិតជាល្អមហាល្អមែនទែនបាទអត់ដែលឃើញទេបាទ smartphone អីតោអេក្រង់អញ្ចឹងទៀតបាទ Z Fold អេក្រង់ប្រភេទ plastic ប៉ុន្តែអានេះជាអេក្រង់ប្រភេទ AMOLED កញ្ចក់សុទ្ធតែម្ដងគឺវាអត់មានកាច់បត់បែនអីបានទេ
ប៉ុន្តែវាគ្រាន់តែហូតអេក្រង់តគ្នាជា2កំណាត់បន្ថែមទំហំបាទវាពិតជាមហាអស្ចារ្យមហាលូតផ្លោះមែនទែនបាទអត់ធ្លាប់ឃើញទេលោកព្រះអើយអេក្រង់ទូរស័ព្ទដៃអីក៏ទំនើបយ៉ាងនេះបាទចំពោះតម្លៃនិងលក្ខណៈសម្បត្តិគ្រឿងក្រៅម៉ាស៊ីនកាមេរ៉ាគឺយើងអត់ទាន់ដឹងជាផ្លូវការទេអានេះគឺគ្រាន់តែបង្ហាញអំពីសមិទ្ធផលដែលគេបានផលិតបានបាទអញ្ចឹង Oppo គឺគេបង្ហាញហើយបាទហើយក្រុមហ៊ុនអាមេរិកក៏ដូចជាក្រុមហ៊ុនធំធំអីបាទចាប់ផ្ដើមភ័យព្រួយមកវិញហើយដូច Samsung ដូចអីអញ្ចឹងបាទ Oppo គឺធ្វើបានសមិទ្ធផលដ៏មហាខ្លាំងមែនទែនបាទសម្រាប់អេក្រង់ប្រភេទនេះយើងឃើញមាននៅលើ TLC បាទគឺជាក្រុមហ៊ុនចិនដូចគ្នាអញ្ចឹង TLC នេះគឺជាក្រុមហ៊ុនផលិតអេក្រង់ក៏ដូចជាផលិតលក្ខណៈសម្បត្តិទូរស័ព្ទដៃផ្លាច់ផ្លាច់មួយដែរបាទអញ្ចឹងគេប្រហែលជាយកបច្ចេកវិទ្យានឹងពីក្រុមហ៊ុន TLC នឹងឯងបាទអញ្ចឹងចំពោះលក្ខណៈសម្បត្តិបន្ថែមរបស់កម្ពុជាទូរស័ព្ទដៃដែលអាចហែកអេក្រង់បានមួយនេះមានអ្វីប្រែប្រួលខ្ញុំមិនធ្វើការជម្រាបជូនអំពី spec មួយចំនួនរបស់វាថាតើវាបំពាក់កាមេរ៉ាប្រមាណ megapixel RAM ប្រមាណអេក្រង់នឹងជាប្រភេទ high resolution ប្រមាណហើយល្បឿនអ៊ីនធឺណិតប្រមាណខ្ញុំនឹងជម្រាបជូនបងប្អូនទាំងអស់គ្នានៅថ្ងៃក្រោយទៀតនៅពេលដែលប្រកាសចេញជាផ្លូវការក៏ដូចជាគេត្រង់នឹងដាក់លក់បាទអញ្ចឹងវីដេអូរបស់យើងក៏ធ្វើការបញ្ចប់ត្រឹមនឹងដែរបាទបងប្អូនទាំងគ្នាមិនចាក់ចេញទៅកុំភ្លេចចុច like ចុច subscribe ចុច share ម្នាក់មួយផងបាទហើយសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនា bye bye